ក្នុងឱកាសរុខតិវី9កក្ដាឆ្នាំ2021នេះអាយ៉ាដាមវេងសុខុនបានឯដឹងថាក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលមានរដ្ឋាភិបាលប្រៃឈើជាសេនាធិការបានខិតខំធ្វើកិច្ចការជាច្រើនតាមរូបភាពរួមមានការជំរុញការអភិវឌ្ឍចម្ការឈើដាំទាំងរដ្ឋឯកជននិងដៃគូសហការដាំឈើរួមទាំងគណៈវិធិលើកទឹកចិត្តនីតិដល់អ្នកវិនិយោគថែមទាំងបានផ្សព្វផ្សាយទលំទលាយដល់វិស័យកសិកម្មសហ គំមូលដ្ឋានប្រជាពត៌រដ្ឋឬបកគលជាលក្ខណៈគ្រួសារឲ្យមានការចាប់អរងខ្ពស់ទៅលើការវិនិច្ឆ័យឬការដាំឈើព្រមទាំងផ្ដល់នូវការធានាសិទ្ធទាំងការដាំឈើប្រមូលផលឈើនិងជួយរកទីផ្សារផលិតផលឈើនឹងការធានាផ្ដល់ប្រឹក្សាបុគ្គលិកទិសលើការងារដាំឈើផងដែរក្នុងបំងធ្វើយ៉ាងណាឲ្យវិសាលភាពលើចលនាចូលរួមពីគ្រប់ស្រទាប់មហាជនទទួលបានការគ្រប់គ្រងខ្ពស់និងទទួលបានជោគជ័យលើដំណើរការអនុវត្តនេះ អាចារ្យដំបានបន្តថាជាការកត់សម្គាល់ឃើញថាតម្រូវការឈើសម្រាប់សាងសង់ផ្ទះគ្រឿងសង្ហារឹមឈើធម្មផលនៅតែមានតម្រូវការខ្ពស់ហើយការផ្គត់ផ្គង់នៅមិនទាន់គ្រប់គ្រាន់នៅឡើយពីការប្រើប្រាស់ឈើធម្មជាតិព្រោះបច្ចុប្បន្នធនធានឈើដែលមានមកពីចម្ការឈើដាំនៅមានកម្រិតទៀតដែលនាំឲ្យមានកង្វះខាតឈើដាំសម្រាប់ផ្គត់ផ្គង់ស្រូវអភិលតិកម្មក្នុងរោងចក្រកែច្នៃឈើដូចជាការផលិតក្តារបន្ទះ ឬនៅវៀលឈើចំណិតឈើធម្មផលនិងផលិតផលពាក់កណ្ដាលសម្រាប់ផ្សេងៗទៀត ធ្វើឲ្យកម្ពុជានាំចូលនៅវត្ថុធៀបដើមពីក្រៅប្រទេសសម្រាប់ປັບປ rost ក្នុងស្រុកផងដែរដែលជាហេតុចាំបាច់ត្រូវឲ្យមានការវិនិយោគបន្ថែមលើការដំដោះឈើនិងការកែឆ្នៃដើម្បីបង្កើតការងារនៅក្នុងមូលដ្ឋានការកាត់បន្ថយការពឹងពាក់អាស្រ័យលើប្រៃឈើធម្មជាតិនិងផ្ដល់នៅវិភាកទានដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងអាចកាត់បន្ថយបាននៅការធ្វើចំណាក់ស្រុករបស់ប្រជាពលរដ្ឋ ជាមួយគ្នានេះផងដែរអាយដាមបានតែងថាការដំឈើលើដីទំនේឬដីប្រៃឈើរិចរិលរបស់រដ្ឋគឺដើម្បីបងកើតប្រៃឈើទាំងក្នុងទំហំតូចតាចឬធំគឺជាសកម្មភាពចាំបាច់មួយដែលលើកទឹកចិត្តឲ្យមានការចូលរួម ពីផ្នែកឯកជនសហគមន៍មូលដ្ឋានប្រជាពលរដ្ឋឬបុគ្គលជាលក្ខណៈគ្រួសារនោះគឺអាចកាត់បន្ថយសម្ពីតប្រើប្រាស់ផលអនុផលប្រិឈរដែលមានប្រភពចេញពីព្រៃធម្មជាតិផ្តល់ឱកាសការងារបង្កើនជីវភាពផ្តល់ប្រាក់ចំណូលដល់សហគមន៍មូលដ្ឋានរួមចំណែកកាត់បន្ថយភាពក្រីក្រនៅកម្រិតមូលដ្ឋាននិងជាផ្នែកមួយជំរុញការអភិវឌ្ឍសហគមន៍ក្រីក្រក្នុងនៃសម្្រាច់บ้านនៅក្រិច្ចអភិវឌ្ឍប្រកបដោយចិត្តរាភិបនៃយុទ្ធសាស្ត្រចាត់តកោដំណាក់កាទី4 របស់រាជរដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភាដោយដូច្នេះដើម្បីសម្ដេចបានគោលដៅសំខាន់សំខាន់ខាងលើក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានជំរុញការអភិវឌ្ឍនឹងការបង្កើតចម្ការឈើដាំនៅលើផ្ទៃដីទំនេររបស់រដ្ឋដីព្រៃរាជរិលស្ថានីយ៍ផ្សព្វផ្សាយនិងស្ដារព្រៃឈើនឹងសម្បត្តិនដីសេដ្ឋកិច្ចសម្រាប់បង្កើនផលិតភាពនិងសេវាកម្មព្រៃឈើធានាដល់ការផ្គត់ផ្គង់ផលឈើដាំ ឈើសម្រាប់ប្រើប្រាស់ក្នុងស្រុកនឹងការនាំចេញទៅទីផ្សារក្រៅប្រទេសដោយសហការជាមួយនឹងក្រុមហ៊ុនឯកជនមួយចំនួនធ្វើការដំឈើផលិតកម្មក្នុងរូបភាពជាដាយគូសហការរដ្ឋនិងឯកជនលើផ្ទៃដីសរុបដំណុំ84394ហិកតាស្ថិតនៅក្នុងខេត្តស្ទឹងត្រែងខេត្តជ័យអដរមានជ័យមណ្ឌលគិរីនិងដំឈើជាដាយគូលក្ខណៈគ្រួសារចំនួន3ទីតាំង លើបតែដីស្រោបទំហំ9800ហិកតាស្ថិតនៅក្នុងខណ្ឌបន្ទាយមានជ័យ ឯកឧត្តមរដ្ឋមន្ត្រីបញ្ជាក់ថាបច្ចុប្បន្នក្រុមហ៊ុន Sing Biotech Cambodia Co LTD ជាក្រុមហ៊ុនមួយក្នុងចំណោមក្រុមហ៊ុនដែលទទួលបានសិទ្ធិសហការជាដៃគូជាមួយក្រសួងកសិកម្មដែលបានដຳដុសឈើលើផ្ទៃដីសរុបទំហំ34007ហិកតានៅស្ថានីយ៍ផ្សັບផ្សាយនិងស្ដារប្រៃឈើបឹងចាក្នុងខេត្តក ್ರಾ ជេនិងស្ទឹងត្រែងដោយគិតត្រឹមឆ្នាំ2021នេះក្រុមហ៊ុនបានធ្វើការដាំដុសដើមប្រេងខ្យល់និងដើមអាកាសាលើផ្ទៃដីទំហំ11280ហិកតា តាមផែនការប្រចាំឆ្នាំដែលបានក្រុងតុកគឺនៅឆ្នាំ2022ដាំលើផ្ទៃដីទំហំ12,720ហិកតាឆ្នាំ2023ដាំលើផ្ទៃដីទំហំ16,000ហិកតានិងឆ្នាំ2024ដាំលើផ្ទៃដីទំហំ20,000ហិកតាសរុបមកក្រុមហ៊ុនមានផែនការពង្រីកវិសាលភាព ផ្ទៃដីដាំឈើឲ្យបាន80000ហិកតានៅត្រឹមឆ្នាំ2025ខាងមុខដែលអាចនឹងផ្ដល់ឱកាសការងារជូនប្រជាពលរដ្ឋនិងអ្នកពាក់ព័ន្ធក្នុងការងារនេះឲ្យបានរាប់ពាន់អ្នក